សូមជូននាទីរៀនធ្វើម្ហូបបញ្ជាក់ម្ដងទៀតរៀនធ្វើម្ហូបមិនមែននាទីបំផ្លាញគ្រឿងទេសទេ ចេញធ្វើម្ហូបថ្ងៃនេះ Big Fail អឺកុំណងមុនទៅផ្សារចង់រៀនធ្វើអឺរបៀបញាំតុកកាអីចឹងទៅទៅដល់ផ្សារទិញគ្រឿងក្រៅសម្រាប់ធ្វើញាំតុកកាពេលជិះមកដល់ផ្ទះវិញដូរចិត្តចង់ធ្វើញាំមីសួរតទៅពេលអញ្ចឹងអាគ្រឿងផ្សំដែលទិញមកហើយនឹងអ្វីដែលចង់ធ្វើហ្នឹងវាអត់សូវស៊ីមេទ្រីគ្នាទេបន្លែអីវាអត់សូវត្រូវគ្នាជាមួយអាញាំមីសួរនេះទេអញ្ចឹងយើងចេះតែច្នៃដាក់ដាក់ទៅដល់ពេលច្នៃចេះតែច្នៃអញ្ចឹងអឺពេលយើងលាយហើយមើលទៅពណ៌វារៀងចម្លែកចម្លែករសជាតិក៏វារៀងចម្លែកចម្លែកវាឆ្ងាញ់ដែរទទួលយកបានប៉ុន្តែរសជាតិវាអត់ឆ្ងាញ់ដូចអាយើងធ្វើគោលបំណងយើងចង់ធ្វើយើងទិញគ្រឿងផ្សំមកសម្រាប់ធ្វើញាំមីសួរហ្មងទេអញ្ចឹងបន្ទាប់ពីភ្លក់ហើយគិតថា rate ឲ្យខ្លួនឯង6លើ10បានហើយ។